nó đọc buồn lắm nó hiệp trong tao vô phần lại nó xá chắc là ô nó đua ngọt nên thích một câu thông năng ទីបំផុតគ្រួសារបង្កាយខ្សែភ្លើងការពារចោលលួចរីម៉កឆក់ស្លាប់ក្មេងម្នាក់ចូលសារភាពនិងប្រាប់កន្លែងទម្លាក់សពចោលគ្រួសារអ្នកលក់បន្លែដែលបង្កប់ខ្សែភ្លើងការពាររីម៉ករបស់ខ្លួនបណ្ដាលឲ្យឆក់ក្មេងប្រុសម្នាក់ស្លាប់ហើយដឹកសពគេចខ្លួនបាត់ទាំងគ្រួសារកាលពីវេលាម៉ោងជាង12យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី1ខែកក្កដាឆ្នាំ2024នៅភូមិចាក់ជ្រូកសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនោះទីបំផុតនៅមិនសក់ឡើយដោយមិនអាចគេចខ្លួនតទៅទៀតបានក៏បានសម្រេចចូលសារភាពនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីវេលាព្រឹកព្រលឹមថ្ងៃទី3ខែកក្កដាឆ្នាំ2024ហើយមន្ត្រីនគរបាលមួយរូបបានបង្ហើបប្រាប់ឲ្យដឹងថាជនសង្ស័យមួយគ្រួសារដែលបានចូលខ្លួនសារភាពនោះមានប្តីឈ្មោះអាចចន្ទធឿនហៅតាយកអាយុ54ឆ្នាំនិងប្រពន្ធឈ្មោះសោមធូអាយុ52ឆ្នាំរួមទាំងកូនស្រីមិនទាន់ស្គាល់ឈ្មោះម្នាក់ផងដែរជនសង្ស័យមានទីលំនៅភូមិធ្លកឃុំសួងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានមកស្នាក់នៅបន្ទប់ជួលភូមិកាត់ហែតខាងលើចំណែកក្មេងប្រុសរងគ្រោះឈ្មោះសូនវណ្ណាអាយុ13ឆ្នាំមានស្រុកកំណើតភូមិសាលិចឃុំព្រៃភ្នៅស្រុកពញាឮខេត្តកណ្ដាលនិងស្នាក់នៅបន្ទប់ជួលស្ថិតនៅក្នុងភូមិកាត់ហែតនោះដែរមន្ត្រីនគរបាលដដែលបានប្រាប់ឲ្យដឹងបន្តទៀតថាជនសង្ស័យជាប្តីបានសារភាពថាគាត់ពិតជាបានរីខ្សែភ្លើងតបង្កាយជាប់រីម៉កដើម្បីការពារកុំឲ្យចោលលួចហើយបណ្ដាលឲ្យឆក់ក្មេងប្រុសម្នាក់ស្លាប់មែនដោយខ្លាចអ្នកភូមិដឹងបែកការនោះគាត់ក៏បាននាំប្រពន្ធនិងកូនគេចខ្លួនហើយបានដឹកសាកសពក្មេងប្រុសចេញពីកន្លែងកាត់ហេតុទៅជាមួយដែរបន្ទាប់មកគាត់បានឲ្យប្រពន្ធនិងកូនគេចទៅស្រុកកំណើតនៅភូមិធ្លកឃុំសួងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំចំណែកគាត់បានដឹកសាកសពក្មេងប្រុសយកសពទៅទម្លាក់ចោលនៅក្រោមដើមឈើជិតស្ពានព្រៃក្ដាមស្រុកពញាឮខេត្តកណ្ដាលនគរបាលខាងលើបានប្រាប់ពីចម្លើយសារភាពរបស់ជនសង្ស័យនោះទៀតថាក្រោយពីទម្លាក់សពចោលរួចគាត់បានលក់រីម៉កម៉ូតូចោលបានប្រាក់ចំនួន250,000រៀលហើយជិះម៉ូតូទៅកាន់គូស្ពានព្រៃក្ដាមរួចជិះរថយន្តឈ្នួលគេចខ្លួនទៅផ្ទះបងប្អូននៅឯខេត្តព្រះវិហារខណៈពេលទៅដល់ខេត្តព្រះវិហារបងប្អូនមិនទទួលឲ្យស្នាក់នៅនោះទេព្រោះបានដឹងតាមរយៈសារព័ត៌មានផ្សាយថាគាត់តខ្សែភ្លើងបណ្ដាលឲ្យឆក់ក្មេងប្រុសម្នាក់ស្លាប់ទើបគាត់ស្នាក់នៅទីនោះបានមួយយប់ប៉ុណ្ណោះលុះដល់ថ្ងៃទី2ខែកក្កដាក៏បានជិះរថយន្តត្រឡប់មកភ្នំពេញវិញហើយនៅវេលាព្រឹកថ្ងៃទី3ខែកក្កដាក៏បានសម្រេចចិត្តនាំប្រពន្ធនិងកូនចូលសារភាពនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសំរោងក្រោមតែម្ដងប្រភពដដែលបានឲ្យដឹងបន្តថាជនសង្ស័យជាប្តីរួមជាមួយប្រពន្ធនិងកូនស្រីត្រូវបានឃាត់ខ្លួនទាំងអស់ដើម្បីសាកសួរឲ្យលំអិតនិងកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញចាត់ការតាមច្បាប់ដោយឡែកនៅព្រឹកថ្ងៃដដែលនោះកម្លាំងនគរបាលប៉ុស្តិ៍សំរោងក្រោមរួមជាមួយកម្លាំងនគរបាលខណ្ឌពោធិ៍សែនជ័យបាននាំជនសង្ស័យខាងលើទៅកាន់កន្លែងដែលទម្លាក់សពក្មេងប្រុសចោលនោះហើយដើម្បីធ្វើកោសលវិច័យព្រមទាំងប្រគល់ជូនក្រុមគូសានាំយកទៅធ្វើបុណ្យតាមប្រពៃណីសូមរំលឹកថាជនសង្ស័យខាងលើបានរីខ្សែភ្លើងតជាប់រីម៉កម៉ូតូលក់បន្លែរបស់ខ្លួនមួយគ្រឿងដែលទុកនៅតាមផ្លូវមុខបន្ទប់ជួលការពារដើម្បីកុំឲ្យចោលលួចហើយបណ្ដាលឲ្យឆក់ក្មេងប្រុសរងគ្រោះខាងលើស្លាប់ភ្លាមៗកាលពីវេលាម៉ោងជាង12យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី1ខែកក្កដាឆ្នាំ2024នៅក្នុងភូមិចាក់ជ្រូកសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបន្ទាប់មកគាត់បានដឹកសពចេញគេចខ្លួនទាំងគ្រួសារចំណែកឪពុកម្ដាយក្មេងប្រុសរងគ្រោះមិនបានដឹងថាកូនស្លាប់នោះទេក្រោយពីបាត់កូនពួកគាត់បានដើររកគ្រប់កន្លែងតែមិនឃើញសោះរហូតដល់វេលាម៉ោង11យប់ថ្ងៃដដែលនោះទើបភ្ញាក់ផ្អើលនឹងរាយការណ៍ជូនសមត្ថកិច្ចឲ្យចុះទៅពិនិត្យទីតាំងកើតហេតុក្រោយពីឆៃកាមេរ៉ាឃើញកូនស្លាប់ដោយសារចរន្តខ្សែភ្លើងរបស់ជនសង្ស័យខាងលើហើយត្រូវបានជននេះដឹកសពកូនប្រុសគាត់ចេញទៅបាត់ទៀតបន្ទាប់
មកនគរបាលបានស្រាវជ្រាវតាមរកជនសង្ស័យយ៉ាងដុតដៃដុតជើងរហូតដល់ពេលនេះស្រាប់តែជនសង្ស័យនាំគ្នាចូលខ្លួនសារភាពទាំងគ្រួសារតែម្ដង Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia